ីស្នេហានិងនឹករលឹកពីក្រុងភីឡាដែលហ្វីយ៉ារដ្ឋពិនស៊ីវនីយ៉ាសហរដ្ឋអាមេរិកថ្ងៃទី30ខែមេសាឆ្នាំ2018ខ្ញុំបាយច័ន្ទសំណុំសូមជម្រាបជូននៅការបន្សាបពឹសក្នុងខ្លួនមនុស្សតាមអ្នកដែលបានឃើញពស់វែក King Cobra ឬទេគេប្រទះឃើញពស់នេះនៅប្រទេសឥណ្ឌានិងនៅប្រទេសមួយចំនួននៃភូមិភាគអាស៊ីវាជាពស់ធំជាងគេហើយមានពឹសសាហាវនិងគ្រោះថ្នាក់បំផុតបើវាចឹកមនុស្សណាហើយគេពុំអាចឆ្លងផុតពីសេចក្តីស្លាប់បានឡើយតាអ្នកបានតាអ្នកមានឆ្ងល់ឬទេថាពឹសពស់ឋិតនៅក្នុងខ្លួនពស់ប៉ុន្តែពស់ខ្លួនឯងពុំទទួលគ្រោះថ្នាក់ឡើយនៅក្នុងខ្លួនមនុស្សយើងក៏មានកន្លែងមួយដែលជាតំបន់សុវត្ថិភាពដ៏ពិសិដ្ឋហើយនៅជាអាចកំបាំងដល់មនុស្សជាតិលើពិភពលោកនេះផងទីនោះទីនេះពឹសពល់នៅក្នុងខ្លួនដែលបណ្ដាលពីទុកព្រួយពឹសពល់នៅក្នុងខ្លួនដែលបណ្ដាលអំពីការភ័យព្រួយបារម្ភដែលបណ្ដាលមកអំពី stress ដែលបណ្ដាលមកអំពីកំហឹងភាពក្តៅក្រហល់ក្រហាយភាពសៅហ្មងពីអតីតកាលដែលបណ្ដាលមកអំពីកងកម្មឬក៏ចិត្តអវិជ្ជមានសព្វយ៉ាងពពលទាំងអស់នោះពុំអាចនឹងមកដល់ពពលទាំងអស់នោះពុំអាចនឹងឈោងដល់ឬលុបដៃដល់បានឡើយបើជនណាម្នាក់បានទៅដល់ទីនោះពឹសពលគ្មានអតិពលមកដល់លើខ្លួនគេឡើយហើយក៏ជាទីសុខស្ងប់ទាំងកាយទាំងចិត្តផងដែរទីដ៏មានប្រសិទ្ធភាពនោះត្រូវបានមនុស្សជាតិគេឃើញជាច្រើនចំនួនយូរលង់មកហើយហើយមនុស្សតាមតំបន់និងនៅតាមសម័យកាលនានាហៅទីនេះតាមឈ្មោះផ្សេងផ្សេងគ្នាអ្នកខ្លះគេហៅថាជាព្រះអតិទេពនៅក្នុងខ្លួនអ្នកខ្លះទៀតគេហៅថាអាត្ម័នអ្នកខ្លះទៀតគេហៅថាធម្មជាតិព្រះពុទ្ធអ្នកខ្លះទៀតគេហៅថាព្រលឹងមហិមាឬក៏គេហៅថាធម្មជាតិពិតរបស់មនុស្សជារូបមនុស្សពិតប្រកបអ្នកខ្លះគេហៅថាព្រលឹងមនុស្សឬក៏ចិត្តបរិសុទ្ធឬក៏លំហក្នុងខ្លួនមនុស្សហើយនៅក្នុងព្រះពុទ្ធសាសនាយើងកន្លែងនេះគឺជាសតិដឹងដ៏បរិសុទ្ធនៅក្នុងខ្លួនមនុស្សនេះឯងនៅក្នុងសិល្បៈបុរាណរូបគំនូររូបចម្លាក់យើងធ្លាប់ឃើញនៅព្រះពុទ្ធគង់ប្រណែនប្រនិមានន័យថាពួកពស់នាគក្បាល5ដ៏ធំមួយដំឡើងបើពពែធ្វើដូចជាឆ័ត្របាំងពុំឲ្យទឹកភ្លៀងស្រោចស្រោច
ទៅទឹកដល់ប្រកាយព្រះអង្គឡើយហើយម្យ៉ាងទៀតនៅក្នុងសាសនាព្រាហ្មណ៍ក៏យើងធ្លាប់ឃើញរូបព្រះសិវៈគង់សមាធិក៏ព្រះអង្គរុំព័ទ្ធទៅដោយពស់វែកបើកពពែក្បែរព្រះភ័ក្រព្រះអង្គហើយដៃទាំងសងខាងក៏រុំព័ទ្ធទៅដោយពស់បើកពពែរវិញរវាមទៀតផងតើរូបព្រះពុទ្ធនិងពស់នេះតើរូបព្រះសិវៈនិងពស់វែករុំព័ទ្ធបង្ហាញន័យយ៉ាងណាដល់យើងគ្រប់គ្នានេះបានមានន័យថាអ្នកត្រាស់ដឹងលោកបានរកឃើញធម្មជាតិពិតរបស់ទ្រង់ពេញបរិបូរណ៍ក្នុងព្រះកាយដូច្នេះលោកមានអំណាចបារមីអស្ចារ្យបានឈ្នះលើពឹសលើពោះអាសេរពឹសទាំងស្រុងលោកត្រាស់ដឹងនៅជាប់ចិត្តស្និទ្ធនឹងពោះលោកត្រាស់ដឹងនៅជាប់ចិត្តស្និទ្ធនឹងពឹសពោះតែពឹសពោះត្រូវសាប្រលៀតពុំមានអតិពលដល់ព្រះអង្គឡើយរូបភាពនេះបញ្ជាក់ថាបើមនុស្សយើងឈានទៅដល់ការត្រាស់ដឹងហើយពួកគេបន្តរស់នៅជាមួយនឹងខន្ធ5ពួកគេបន្តរស់នៅជាមួយនឹងទុក្ខសោកនៅក្នុងរូបជាមនុស្សនេះបន្តជួបនឹងពឹសពុលក្នុងជីវិតមនុស្សជាតិនេះប៉ុន្តែទុក្ខសោកទាំងនោះអស់ពឹសទាំងស្រុងពុំមានអតិពលដល់គេទៀតតាហេតុអ្វីព្រោះលោកទាំងនោះបានសម្រេចរកឃើញធម្មជាតិពិតរបស់មនុស្សលោកបានរកឃើញទីមានសុវត្ថិភាពនៅក្នុងខ្លួនព្រះអង្គរួចទៅហើយដោយខ្ញុំបានជម្រាបខាងលើស្រាប់យើងជាមនុស្សនេះមានទីសុវត្ថិភាពមានធម្មជាតិពិតមានធម្មជាតិប្រពុតនៅក្នុងខ្លួនគ្រប់គ្នាគ្រាន់តែយើងពុំដឹងពុំបានស្គាល់តែប៉ុណ្ណោះចុះអ្នកវិញអ្នកជាមនុស្សដូចប្រពុតដែរតើអ្នកចង់ស្វែងរកអាចកំបាំងមួយនេះឬទេតើអ្នកចង់ដឹងថាកន្លែងនោះទៅទីណាធ្វើដូចធ្វើយ៉ាងណាអាចនឹងទៅដល់ទីនោះបានបាទងាយស្រួលណាស់ឲ្យតែដឹងគន្លឹះឲ្យតែដឹងក្បួនបាទសូមធ្វើតាមដែលខ្ញុំប្រាប់ទៅនឹងបានសម្រេចយ៉ាងពិតប្រាកដអ្នកនឹងទៅដល់ទីនោះតាមរបៀបពីរយ៉ាងទី1អ្នកនឹងទៅដល់ទីនោះដោយចុះចេញអំពីចិត្តអ្នកនឹងទៅដល់ទីនោះដោយឈរនៅខាងក្រៅចិត្តអ្នកនឹងទៅដល់ទីនោះដោយឈរមើលចិត្តដូចជាថាមើលចុះចិត្តអាត្មាអញថ្ងៃនេះរចលម្លេះទេមើលចុះចិត្តអាត្មាអញថ្ងៃនេះកំពុងតែខឹងមើលចុះចិត្តអាត្មាអញថ្ងៃនេះកំពុងតែព្រួយមើលចុះចិត្តអាត្មាអញថ្ងៃនេះកំពុងតែស្រេះកំពុងតែភ័យកំពុងតែអន់ចិត្ត
កំពុងតែច្រណែនប្រច័ណ្ឌកំពុងកើតទុក្ខលក្ខនឹងលក្ខសូមអ្នកឈមមើលសូមអ្នកតាំងមានសតិដឹងណាដឹងដោយគ្រាន់តែដឹងដឹងខណ្ឌចប់បើព្រួយមកដល់គ្រាន់តែដឹងដឹងហើយខណ្ឌចប់ណាដឹងដោយឧបេក្ខាហាមពុំពិចារណាហើយពុំធ្វើអ្វីឡើយទី2អ្នកទៅដល់ទីនោះដោយឈប់ពុំសម្គាល់ថារូបអ្នកដោយពុំសម្គាល់ថាអ្នកជារូបកាយនេះដោយពុំសម្គាល់ថាអ្នកជាចិត្តនេះដោយពុំសម្គាល់ថាអ្នកជាអារម្មណ៍នេះដោយពុំសម្គាល់ថាអ្នកជាបញ្ញានេះអ្នកមានកាយអ្នកមានចិត្តអ្នកមានអារម្មណ៍អ្នកមានបញ្ញាកាយចិត្តអារម្មណ៍បញ្ញាគឺជាឧបករណ៍សម្រាប់អ្នកប្រើប៉ុណ្ណោះបើវាលេចមកហើយមានប្រយោជន៍អ្នកយកមកប្រើផ្ទុយទៅវិញបើវាគ្មានប្រយោជន៍ទេអ្នកប្រឡែងវាចោលទៅរលាស់វាចោលទៅរលាស់តាមរបៀបណាតាមវិធីមានសតិដឹងអមជាមួយនឹងឧបេក្ខាអ្នកឈរនៅក្រៅចិត្តឈរពីខាងក្រៅចិត្តមើលវាប្រៀបដូចជាអ្នកឈរលើមាត់ច្រាំងមើលខ្សែទឹកមើលចិត្តកើតរលត់កើតរលត់អ្នកពុំមែនជាចិត្តទៀតអ្នកធ្វើចិត្តធ្វើដោយម្ដងនឹងមកជាជីអ្នកបានទៀតបើអ្នកនៅលើច្រាំងបើអ្នកឈរដាច់ផុតពីវានោះមួយជីវិតបានអ្នកពុំបានរកឃើញកន្លែងពិសេសលក្ខចង្គៀងទឹកក្នុងខ្លួនអ្នកមួយនេះទេអ្នកនឹងត្រូវពឹសពុលក្នុងខ្លួនវាធ្វើបាបវាព្យាបាទញោមញីគ្រប់ម៉ោងគ្រប់ពេលគ្រប់ទិសទីដែលអ្នកទៅអ្នកនឹងពុំអាចនឹងរកពេលដកដង្ហើមពន្ធូរលំហែសោយសពកយគុណសម្រោះបំប្រងនៃធម្មជាតិជុំវិញបានឬមួយក៏ពឹសនេះពលទាំងនោះឈានមកសម្លាប់អ្នកទៀតផងក៏សឹងមានបាទជីវិតដែលគេឲ្យយើងមកកើតនៅលើផែនដីនេះគឺក្នុងបំណងឲ្យមនុស្សយើងគ្រប់គ្នាសោយសពក្រេបជញ្ជក់ទឹកអម្រិតនៃជីវិតយ៉ាងណាមិញដោយអវិជ្ជាមនុស្សយើងឃុំក្រងញៀនទាំង5ពុំឲ្យមានសេរីភាព 100% សម្រាប់ធ្វើសកម្មភាពរបស់ពួកគេឡើយពេលយើងហូបបាយខួរក្បាលយើងនៅកន្លែងធ្វើការហូបបាយឡើងចាត់ពេលដើរកំសាន្ត vacation ប្រចាំឆ្នាំខួរក្បាលយើងវិលវល់នឹងរឿងអត្ថប្រយោជន៍
យ៉ាងស្មុគស្មាញធ្វើឲ្យញៀនទាំង5ភ្នែកច្រមុះត្រចៀកអណ្តាតស្បែករួញចុះបាត់បង់សមត្ថភាពពាក់កណ្តាលឬបាត់បង់សមត្ថភាពទាំងស្រុងតើអ្នកធ្លាប់ជួបដោយខ្ញុំជម្រាបខាងលើនេះទេសូមដោះលែងញៀនទាំង5ផងចុះណាសូមភ្ញាក់ឡើងសូមភ្ញាក់ពីខ្សែរឿងដែលប្រឌិតដោយចិត្តអ្នកសូមចេញទៅក្រៅចិត្តសូមឈោមើលចិត្តអ្នកតើវាកំពុងតែធ្វើអ្វីខ្លះនៅពេលនេះបើវល់ក្បុងនិងគិតគូរច្បុកច្បល់ការងារប្រចាំថ្ងៃចូលអ្នកឧស្សាហ៍ឈប់មួយភ្លែតស្ដាប់ខួរក្បាលអ្នកតើវាកំពុងនិយាយអ្វីខ្លះតើវាកំពុងបបួលអ្នកទៅណាតើវាប្រឌិតរឿងថ្មីអ្វីខ្លះនៅពេលនេះបើអ្នកចេះស្ដាប់សំឡេងខួរក្បាលដូច្នេះអ្នកនឹងឈរនៅក្រៅវាហើយអ្នកនឹងបានសុខស្ងប់សុខសានមួយរំពេចភ្លាមភ្លាមអស់ចាណាសូមអ្នកកុំជឿខ្ញុំសូមអ្នកធ្វើទៅនឹងបានឃើញដល់តក់ខ្លួនហើយប្រិមិត្តជាទីស្នេហាពេលនេះយើងបានមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានទទួលនៅព័ត៌មានថ្មីនៅចំណីថ្មីសម្រាប់ខួរក្បាលហើយបើអ្នកយល់ថារឿងដែលខ្ញុំនិយាយនេះមានផលប្រយោជន៍សូមអ្នកជួយបន្តបញ្ជូនទៅឲ្យជនរួមជាតិខ្មែរយើងបានស្ដាប់ច្រើនច្រើនគ្នាឡើងដើម្បីជាផលប្រយោជន៍ដល់គេគ្រប់គ្នានិងដល់ប្រទេសជាតិទាំងមូលសូមអ្នកឆ្លងកាត់ផុតអំពីអវិជ្ជាទៅសច្ចធម៌សូមអ្នកឆ្លងកាត់ផុតអំពីភាពខ្មៅងងឹតទៅពន្លឺសុភមង្គលបរមសុខក្នុងលោកយើងនេះសូមអ្នកឆ្លងផុតអំពីវិលវត្តដ៏សង្សារការស្លាប់ការស្លាប់ទៅកាន់ទីដ៏មានសវត្ថិភាពព្រះនិព្វានរួចផុតអំពីទុក្ខសព្វយ៉ាងសូមព្រះបារមីព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយគាំពៀរនិងផ្ដល់កម្លាំងដល់យើងគ្រប់គ្នាក្នុងដំណើរឆ្ពោះទៅទីឋាននៃត្រាស់ដឹងសូមជម្រាបលានិងអរគុណSmile
ផងដល់ចិត្តមុនអងសោត្រានត្រើជាតិនេះទុកខ្ញុំពុំដែលស្បើយទេវតាលោកអើយប្រោះប្រណីសំឡេងហ្គីតារាល់ទីវាអងអើយតែយីឆោមពិសីត្រីត្រី